ព្រះតាមានពភៈព្រះអង្គសម្ដែងថាកិរិយាប្រព្រឹត្តនៅ 5 អចរិយធម៌ជាមង្គលដ៏ឧត្តមនិង 5 អចរិយធម៌ហ្នឹងប្រាំមជ្ឈិរិយធម៌នឹងប្រាំមគ្គនឹងប្រសើរដល់ចរិយានឹងគឺការប្រព្រឹត្តអញ្ចឹងសរុបទៅគឺថាប្រព្រឹត្តធម៌ដល់ប្រសើរណាដូច្នេះធម៌ណាដែលធម៌ដល់ប្រសើរគឺប្រព្រឹត្តទៅដោយកាយកម្ម 3 វិជ័យកម្ម 4 មនោកម្ម 3 នេះគឺជាប្រាំមជ្ឈិរិយធម៌ដែរបាទ ការរស់នៅក្នុងសង្គមការរស់នៅក្នុងទីណាក៏ដោយរស់នៅក្នុងសមាគមណាក៏ដោយឲ្យតែបុគ្គលប្រព្រឹត្តនៅប្រាំមជ្ឈិរិយធម៌គឺថាប្រព្រឹត្តទៅជាមង្គលប្រព្រឹត្តទៅជាសិរីសួស្តីតែម្ដងហើយប្រាំមជ្ឈិរិយធម៌នេះគឺទៅតាមឋានៈដែរទីមួយហៅថាឋានៈទាបឋានៈទាបហ្នឹងយ៉ាងម៉េចតំដៅទៅលើកុហកអ្នកគ្រប់គ្រងអ្នកចិញ្ចឹមកូនប្រពន្ធនិងរកស៊ីអីធម្មតាជីវកម្មហ្នឹងរក្សាសីល 5 អីយ៉ាងទៅ អានឹងគឺថាឋានៈទាបហ៎ហើយទី2ឋានៈកណ្ដាលនឹងគឺបានដល់ក្រហមដែលជាអ្នករក្សាសីល 8សីល 10អីចឹងទៅអានឹងគឺជាការប្រព្រឹត្តទៅនៃការគោរពប្រតិបត្តិឋានៈកណ្ដាលដល់ឋានៈខ្ពស់ហ្នឹងគឺសំដៅទៅលើឧបាសកឧបាសិកាហ្នឹងគឺថាប្រព្រឹត្តទៅសីល 10ឬក៏អ្នកប្រព្រឹត្តទៅនៅក្នុងធម៌ផ្សេងៗខ្ពស់ជាងហ្នឹងទៅហ្នឹងគឺថា ជាឋានៈខ្ពស់ដូច្នេះកាលណាបើបុគ្គលប្រព្រឹត្តទៅតាមរយៈកាយតាមរយៈវាចាតាមចិត្តនឹងកាយនឹងក៏ល្អវាចានឹងក៏ល្អចិត្តនឹងក៏ល្អនឹងមិនបកើតសាលាចោលទេដោយសារតែបុគ្គលនឹងមានធម៌នៅក្នុងសង្គមកាលណាបើមានធម៌បើមានអ្នកគោរពធម៌ច្រើនណាមិនចលាចលស្រុកទេសនឹងសុខស្រួល នៅក្នុងសង្គមគ្រួសារហ្នឹងសុខស្រួលឲ្យតែប្រព្រឹត្តតាមធម៌ប៉ុន្តែភាគច្រើនយើងច្រើនតែបដិសេធធម៌តាហ្នឹងឯងថាប្អូនប្អូនអីខ្លះអ្នកឃើញយើងមិនទាន់ចេះគោរពធម៌ទេព្រោះធម៌ហ្នឹងវាមានបានប្រយោជន៍អីហើយប្រព្រឹត្តទៅប្រាំចរិយាធម៌ខ្ញុំមិនទាន់បានចូលសមាធិសោះឡើយមែនទេឲ្យតែយើងព្រមទទួលថាប្រព្រឹត្តធម៌ទោះបីជាតិចក្តីច្រើនក្តីគឺវាស្ថិតនៅក្នុងទង្វើល្អហ្នឹងឯងឃើញទេដូច្នេះដូចមកភាពបាន
chênh một bùa tại một đó nè để bùa chênh một bùa tại một đó cứ thân nạc bùa hoạt đó mày cứ thân nè đây sống về miên ca bị cha rồi ná tớ nực nông song kha là thua miên an để trang cứ mình tiếng tốt khang cứ dịch tốt an là ta nâng mình men chưa rồi bọc luôn nè đây sống về hay chênh một bùa nè cứ thân nạc bùa hoạt nâng cứ ta vì mình nghĩ bàn chẳng bàn tay dương riêng là bằng chi chiêm và bật nở lòm bờ lòm xem xén hay và bật nở bàn bị cha dạ thua nè ấy cứ ta chiêm mang cô sầm rạp chỉ vật dương cột khnề nè ấy thoa nó bị ắt ngay pi chỉ vật dương thế dương cùng cơ thấu thoa cứ khai thoa mẹ này tam cặp bớt bớt sáma sam bớt tha ao tại bậc cô lộ bớt để pram bạch địa thoa và bớt tới chia mang cô sẽ đây số sẽ đây tại bậc đông sầm rạp chỉ vật năng chẳng sôm bột bọt sạt nhịn nhôm chật là anh mô tình.